រីព្រះឧទ័យរាជាអង្គតនសោយរាជនៅចន្លោះឆ្នាំ1758ដល់ឆ្នាំ1775នៅក្នុងរាជរបស់ព្រះអង្គសង្គ្រាមដណ្ដើមអំណាចរវាងខ្មែរនិងខ្មែរបានធ្វើឲ្យរាជខ្មែររងទុក្ខវេទនានិងថយចុះចំនួនពលរដ្ឋយ៉ាងច្រើនខាងព្រះអង្គជាស្ដេចសោយរាជមានជួនជាបង្អែកឯខាងគូសត្រូវរបស់ព្រះអង្គគឺអង្គណន់ព្រះរៀមមានសៀមជាបង្អែកក៏ប៉ុន្តែដោយព្រះតីចង់បញ្ចប់សោកនាដកម្មរបស់ប្រជាពលរដ្ឋខ្មែរក្នុងពេលនោះព្រះអង្គសម្រេចព្រះតីក៏ឈប់ពង្យួនហើយសុខចិត្តដាក់រាជរួចយាងគូបដិបកព្រះអង្គមកសោយរាជជំនួសវិញបាទជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងស្ដាប់ការរៀបរាប់របស់លោកជុនសិនបុតដូចតទៅច្បាំងឈ្នះព្រះញាតិវងរបស់ខ្លួនហើយព្រះអង្គតនក៏បានឡើងសោយរាជបន្តពីព្រះអង្គទងជាព្រះអយ្យកោជាតានៅព្រះរាជវាំងឧដុង្គមានជ័យនៅឆ្នាំខាលគ្រិស្តសករាជ1758ដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជអង្ការព្រះនរាយណ៍រាជាធិរាជរាមេធិបតីព្រះស្រីសុរិយោពណ៌បរមសិរិន្ទ្រាមហាចក្រពតរាជនៅដើមរាជរបស់ព្រះអង្គព្រះឧទ័យរាជាអង្គតននេះទ្រង់ចាត់ឲ្យដង្ហែព្រះសពព្រះអយ្យកោគឺព្រះអង្គទងដែលសុគតនៅខេត្តពោធិ៍សាត់មកឧដុង្គមានជ័យហើយព្រះរាជាប្រទេសឡាវក៏បានចាត់ឲ្យដង្ហែព្រះសពព្រះមហាក្សត្រីដែលជាព្រះមាតារបស់ព្រះអង្គដែលបានទៅគង់ហើយសោយទីវង្គតនៅប្រទេសលាវនោះមកប្រទេសកម្ពុជាវិញដែរព្រះអង្គទ្រង់ប្រារព្ធធ្វើពិធីបុណ្យសន្តិទានក្សត្រទាំងពីរអង្គតាមរាជប្រវេណីហើយទ្រង់ដង្ហែយកព្រះអធិធិទើបបញ្ចុះនៅចេតិយទន្ទឹមលើភ្នំព្រះរាជទ្រព្យដល់ឆ្នាំមុនមេព្រះអង្គទ្រង់សព្វព្រះទ័យដាក់រាជមរិយៈហើយទ្រង់ចូលសាងភ្នោះក្នុងសំណាក់ព្រះសុគន្ធាធិបតីព្រះមានទឹមអស់រយៈពេល3ខែស្ដេចគង់ចាំព្រះវស្សានៅព្រះអារាមកោះចិនក្រោយមកទ្រង់តែងតាំងព្រះម៉ែនាងមីលាបុប្ផាវតីជាអគ្គមហេសីស្ដំព្រះនាមជាព្រះធរៈតីព្រះឯកក្សត្រីស្ដេចតាំងព្រះអង្គឯកក្សត្រីរាជបុត្រព្រះអង្គឌួងដែលសោយជីវគុតទៅជាមហេសីឆ្វេងព្រះនាមព្រះភ័ក្រវតីព្រះស្រីសុជាតាហើយទ្រង់តែងតាំងព្រះអង្គធំកូនព្រះអង្គឌួងជាអតីតសត្រូវរបស់ព្រះអង្គប៉ុន្តែមានព្រះទ័យស្មោះត្រង់នឹងព្រះអង្គជាមហាឧបរាជនៅឆ្នាំ1767ប្រទេសភូមាបានលើកទ័ពមកវាយកបានរាជធានីអយុធ្យារបស់ប្រទេសសៀមហើយចាប់ទាំងព្រះមហាក្សត្រសៀមយកទៅជាមួយផងព្រះរាជបុត្រស្ដេចសៀមព្រះនាមចូលជាស៊ីសាំងលើកទ័ពតតាំងច្បាំងនឹងភូមាតែចាញ់ភូមាទៀតហើយភៀសមកជ្រកកោននៅក្នុងប្រទេសកម្ពុជាដែលក្រោយមកព្រះអង្គទ្រង់សគត់នៅស្រុកខ្មែរនេះទៅជាពេលនោះកូនកាត់ចិនថៃម្នាក់ឈ្មោះពញាតាបានលើកទ័ពដេញពួកភូមាឲ្យចេញផុតពីប្រទេសសៀមបានហើយឡើងសោយរាជព្រះនាមចៅតាក់ស៊ីនរួចបដូរទីក្រុងពីអយុធ្យាមកបាងកកគឺបាងកកសព្វថ្ងៃដាក់ឈ្មោះថាក្រុងធនបុរីឯកសារមហាបុរសខ្មែររៀបរាប់ថានៅឆ្នាំ1768ក្រោយពីបានឡើងសោយរាជព្រះចៅតាក់ស៊ីនប្រទេសសៀមក៏បានចាត់រាជទូតឲ្យនាំសារមកពង្រឹងចំណងស្ពាននាមមេត្រីរវាងខ្មែរនិងសៀមក៏ប៉ុន្តែត្រូវបានព្រះឧទ័យរាជាអង្គតនព្រះមហាក្សត្រខ្មែរបដិសេធដោយទ្រង់យល់ថាព្រះចៅតាក់ស៊ីនមិនមែនជាអម្បូរស្ដេចផែនដីនោះទេព្រះចៅតាក់ស៊ីនស្ដេចសៀមទ្រង់ពិរោធណាស់ក៏បញ្ជាឲ្យលើកទ័ពចូលមកលុកលុយប្រទេសខ្មែរក៏ប៉ុន្តែជាដំបូងទ័ពសៀមត្រូវបរាជ័យដកថយទៅវិញដល់ឆ្នាំ1771សៀមលើកទ័ពជាទ្រង់ទ្រាយធំមកម្ដងទៀតដោយចែកជាពីរផ្លូវគឺទ័ពជើងគោក 10,000 នាក់ដោយយាងទាំងព្រះនួនព្រះរៀមបុត្រព្រះអង្គស្ងួនដែលបានភៀសទៅពឹងសៀម
ហើយសៀមសន្យាថានឹងវាយដណ្ដើមវាយខ្វាយទៅជាមួយផងនឹងទ័ពជើងទឹក 15,000 នាក់ដឹកនាំបញ្ជាដោយព្រះចៅតាក់ស៊ីងផ្ទាល់ចំណែកខាងព្រះអតីរាជាអង្គតន់ព្រះរាជាខ្មែរវិញតើបើជ្រាបថាទ័ពសៀមជិតចូលមកដល់ក្រុងឧដុង្គហើយព្រះអង្គក៏ភៀសព្រះអង្គទៅខាងក្រោមដើម្បីសុំកម្លាំងទ័ពយួនឲ្យមកជួយព្រះចៅក្រុងអណានក៏យល់ព្រមហើយបានបញ្ជូនទ័ពរាប់ម៉ឺននាក់ឲ្យមករួមសន្ធប់ជាមួយទ័ពខ្មែរច្បាំងជាមួយនឹងទ័ពសៀមដែលជួយខាងអង្គនុនព្រះរាមក្នុងសង្គ្រាមដណ្ដើមអំណាចរវាងខ្មែរនិងខ្មែរគឺរវាងព្រះអតីរាជាអង្គតន់និងអង្គនុនព្រះរាមដែលម្ខាងមានយួនជាបង្អែកនិងម្ខាងទៀតមានសៀមជាបង្អែកនេះបានធ្វើឲ្យរាជខ្មែររងទុក្ខវេទនាវិនិច្ឆ័យហើយខ្លោចផ្សារលួសចំនួនចុះថយយ៉ាងច្រើនជាទីបំផុតណាស្លាប់ដោយមុខអាវុធណាស្លាប់ដោយគ្រោះទុរភិក្ខណាស្លាប់ដោយជំងឺដំកាត់ដកាយសាហាវមានអសន្នរោគអត់ធំគ្រុនចាញ់លក្ខនឹងលក្ខឯកសារភាគច្រើនបានរៀបរាប់ថាប្រទេសខ្មែរសម័យនោះមានសភាពស្ងាត់ជ្រងំនៅតាមស្រុកខ្លះមានតែមនុស្សចាស់ជរានិងកុមារតូចៗតែប៉ុណ្ណោះសៀមបានចាប់កេណ្ឌប្រជារាស្ត្រខ្មែរច្រើនម៉ឺនគ្រួសារបង្ខំយកទៅស្រុកគេហើយប្លន់រឹបអូសយកទាំងសម្បត្តិដ៏មានតម្លៃផ្សេងផ្សេងផងចំណែកខាងយួនវិញឆ្លៀតឱកាសនេះក៏ជំរុញបញ្ជូនជនជាតិយួនឲ្យមកចូលតាំងលំនៅនៅក្នុងទឹកដីខ្មែរត្រង់ស្រុកឃ្លាំងព្រះត្រពាំងត្រាវិញហើយរំលោភចូលមកដល់ផ្សារដែកសាដិចកោះតែងគូឡាវយ៉ាងនិងខេត្តមាត់ជ្រូកចៅដុកកាន់តែច្រើនថែមទៀតផងព្រះអតីរាជាអង្គតន់ជាស្ដេចសោយរាជ្យកាលបើឃើញទុក្ខវេទនារបស់រាជដូច្នោះព្រះអង្គក៏ទ្រង់កើតក្តីសង្វេគហើយទ្រង់ព្រមចងស្ពានមេត្រីជាមួយសៀមវិញដើម្បីបញ្ចប់ទុក្ខសោកនេះដោយបានបញ្ជូនព្រះញាតិម្នាក់ឈ្មោះកែវដួងឲ្យនាំរាជសារទៅធ្វើការចងស្ពានមេត្រីនេះដំបូងស្ដេចសៀមមិនយល់ព្រមព្រោះមិនជឿហើយចាប់កែវដួងឃុំទុកក៏ប៉ុន្តែដល់ព្រះអង្គតន់ព្រមបញ្ជូនបុត្រភរិយាកែវដួងឲ្យទៅស្ដេចសៀមទើបប្រជាតាក់សៀមជឿហើយយល់ព្រមទទួលសួយសាររបស់ខ្មែរនិងបញ្ជូនសួយសាររបស់សៀមមកថ្វាយព្រះរាជាខ្មែរវិញម្យ៉ាងទៀតដោយពេលនោះទ័ពភូមាបានលើកទ័ពមកវាយសៀមម្ដងទៀតផងព្រះចៅតាក់សៀមក៏បញ្ជាឲ្យដកទ័ពសៀមទៅប្រទេសសៀមវិញទុកតែទាហានមួយចំនួនឲ្យនៅរក្សាអង្គនុនព្រះរាមនៅឧដុង្គតែប៉ុណ្ណោះតែព្រះអង្គនុនព្រះរាមក្រោយពីពួកសៀមជាបងឯងរបស់ខ្លួនដកថយទៅហើយទ្រង់មិនហ៊ានគង់នៅឧដុង្គទេម្យ៉ាងដោយចង់បានរាជសម្បត្តិព្រះអង្គទ្រង់កេណ្ឌទ័ពសង្កត់យកខេត្តភៀកខាងត្បូងបានយ៉ាងច្រើនចំណែកព្រះអង្គតន់ស្ដេចផែនដីវិញនៅឆ្នាំ1774ព្រះអង្គទ្រង់គង់នៅវាំងភៈកោះចិនទ្រង់ជាផែផលដូច្នេះព្រះអង្គក៏បញ្ជាឲ្យអង្គយួនវិលត្រឡប់ទៅស្រុកយួនវិញហើយដើម្បីបញ្ចប់សោកនាដកម្មរបស់ប្រជារាស្ត្រខ្មែរនៅពេលនោះនៅឆ្នាំ1775ព្រះអង្គទ្រង់យាងមកគង់នៅរាជធានីឧដុង្គវិញហើយចាត់អស់សេនាបតីនិងរាជាគណៈសង្ឃឲ្យទៅយាងព្រះអង្គនុនព្រះរាមដែលជាគូបដិបត្តិឲ្យមកសោយរាជ្យជំនួសព្រះអង្គដែលទ្រង់ព្រមដាក់រាជហើយទ្រង់យកនីតិជាព្រះអព្យរាជវិញខ្ញុំជឿនច័ន្ទមុតវិជ្ជាអេស៊ីសេរី Washington